joy 嘅咧？ba pre mot ten chun pot chi snai snai men ten ba chuoi ning na ka nei na ka nei ku thra cha cho mai ba chi ro yun ba ferry tum neup te mdoang ba ban bok trum phleu ba bandal oi rong ka khoy khat thun thngo te mdoang ko do chi bandal oi ba kalap nga chuong lang neup te mdoang ba chi ro yun ba prophet tum neup baបាទប្រិមត្តទទួលជួនបាទបាទនេះគឺជារថយន្តប្រភេទបាទ Vigo បាទអូហើយឡាក់បាទជាប្រភេទរថយន្តសេរីទំនើបគឺ Hilux Vigo បាទដែលបានពុកទ្រុងផ្លូវបាទបណ្ដាលឲ្យបាក់បាក់អស់វាចអមកង់ក៏ដូចជាបាទរជននឹងគឺកលាប់ងាជើងឡើងលើតែម្ដងបាទស្ដាយស្ដាយតែម្ដងប្រិមិត្តបានឃើញសភាពហើយមិនដឹងថាបើកបោលបួនរបស់គាត់កម្រិតណាទេបាទដែលធ្វើឲ្យគាត់នឹងគឺប៉ោងផ្លាតឡើងទៅលើផ្ទាល់តែម្ដងបាទជារូបភាពលោកអ្នកបានឃើញទេបាទជាមួយនឹងការផ្សាយផ្ទាល់របស់អផូស្ទូលបាទបាទប្រិមិត្តជាសែផងហើយយើងមិនដឹងថាការបើកបោរបស់គាត់យ៉ាងណានោះទេបាទដែលរជនរបស់គាត់នេះគឺកលាប់ការជើងហើយគឺជារជនបាហៃឡាអ្វីហ្គោបាសេរីទំនើបផ្ទាល់តែម្ដងប៉ុន្តែជនរងគ្រោះយ៉ាងណាគឺយើងមិនទាន់ដឹងអំពីស្ថានភាពនៃជនរងគ្រោះគាត់រងរបួសយ៉ាងណានោះទេបាទប៉ុន្តែគឺស្ថានភាពនៃរជននេះគឺបាទពិតជាគួរឲ្យខ្លាចខ្លាំងមែនទែនបាទជួយវិញជាមួយនឹងហេតុការណ៍នៃគ្រោះថ្នាក់អចរាចរណ៍នេះផងដែរបាទបាទព្រមទៅទៅជនយើងសូមជួបជាមួយនឹងផ្លាកលេខបាទខ្សែផ្ទាល់ជាមួយនឹងផ្លាកលេខរបស់រជនបន្តទៀតគឺផ្លាកលេខភ្នំពេញបាទ PLAL បាទ05-81បាទភ្នំពេញបាទPLAL បាទ05-81បាទទីតាំងនេះគឺនៅតាមបណ្ដោយផ្លូវ271បាទទល់មុខនឹងមន្ទីរពេទ្យលោកសង្ឃផ្ទាល់តែម្ដងបាទទល់មុខនឹងមន្ទីរពេទ្យលោកសង្ឃផ្ទាល់តែម្ដងបាទបាទនៅសង្កាត់តាទឹកថ្លាខណ្ឌសានសុកប្រិមិត្តបាទនៅសង្កាត់ទឹកថ្លាបាទខណ្ឌសានសុករាជធានីភ្នំពេញបាទនេះគឺជារូបភាពនៃជនរងរជនបាទបាទទីត្រែបាទប្រិមិត្តសូមបញ្ជាក់អាផ្លាកលេខម្សាទៀតគឺភ្នំពេញបាទ PLL បាទ05-81បាទភ្នំពេញ PLL 05-81បាទរថយន្តនេះគឺបានបុកតែជាមួយនឹងក្បាលនេះជួយផ្លូវបាទមិនដឹងតែស្ថានភាពយ៉ាងម៉េចទេបាទលបឿនដឹងជាលឿនកម្រិតណានេះបាទលោកអ្នកបានឃើញជាមួយនឹងទ្រូងផ្លូវនេះហើយបាទប្រិមិត្តបាទបានឃើញហើយបាទគឺខ្ទេចអាវាចបាទវាមិនបែកអីខ្ទេចញ័រទេតែវាផ្លោងចេញមកខាងក្រៅផ្លូវតែម្ដងប៉ះជាមួយអីបាទប៉ះជាមួយនឹងទ្រូងផ្លូវនេះផ្ទាល់តែម្ដងបាទខ្ញុំពេញបាទ 2L0581 បាទនេះគឺប៉ះជាមួយនឹងទ្រូងផ្លូវបាទទីតាំងគឺនៅតាមបណ្ដោយផ្លូវ271បាទតាមបណ្ដោយផ្លូវ271អូបាទចែកគូព្រៃមកទស្សនាផងដែរបាទព្រៃបាទតែដាក់ទៅបងឲ្យទៅប្រលប់គូសាប់ទៅបាទអាប្រិមិត្តបាត់កលៃទីណាទីហ្នឹងនិយាយទៀតអូយោនិយាយអីដែរបាត់ហើយអាយចេញអាយខោបាទប្រិមិត្តនេះគឺជាទស្សនភាពរួមទាំងអស់បាទបាទទូទាត់ជនបាទនេះគឺជាទស្សនភាពមួយដែលលោកអ្នកបានឃើញហើយបាទអើគឺរជននេះគឺកលាប់បាទអាជើងតែម្ដងបាទអីយ៉ាមួយកណ្ដាបុកអីបាទបុកព្រំផ្លូវពូបាទបុកព្រំផ្លូវនោះមកពូបាទបុកព្រំផ្លូវបាទបាទបុកព្រំផ្លូវបណ្ដាលឲ្យរងការខូចខាតតែធន់ធ្ងរដែរប្រិមិត្តបាទឃើញហើយណាមិនចឹងបាទដែលព្រំផ្លូវនេះគឺខ្ទេចតែម្ដងបាទដោយសារតែរជននេះគឺបាទបុកពេញទំហឹងតែម្ដងបាទគឺរជនម៉ាក់ foreigner បាទគឺម៉ាក់មកបាំងកលាស់បាទឡានមកបាំងកលាស់បាទបុយតែងតែម្ដងព្រិមិត្តបាទ
บ่าสมัติกิจมาดอลให้บ่าบ่าจำเนียนนี่บ่าบ่าญาติสตูเตกบ่าสเตียบ่าบ่าจำจำเนียนไอ้ประมาณนี่บ่าเนี่ยคลาสគាត់อ่ะสตีติติเอ้ยจิបាទរឿងអោមួយបាត់ទៅបាទព្រឹកមិញយើងមិនតន់អាចគេសំខាន់បានទេថាបាទម្ចាស់រជននោះគាត់បាត់បងខ្លួនខាងនេះទៅគាត់ថាពីបាទដឹងយ៉ាងម៉េចទេលោកគេចាំចំនួនពូឡានថ្លៃដែរលើកមិនស្រួលក្លាប់តម្លាក់មកវិញបើមិនជីក្នុងករណីតែមានមនុស្សជាប់នៅក្នុងហ្នឹងអាហ្នឹងយើងជាតែបង្ខំចិត្តនឹងការលើកណាបើតែបើអត់មានមនុស្សទេយើងក៏ពិបាកក្នុងការលើកដែរបាទព្រឹកមិញអតិថិជនអីតើអត់ទៅអ្នកមើលបាទព្រឹកមិញសុំចាំម្ដងទៅគឺការទីណាឬក៏ណាបាទជុំជុំកែផ្លូវបណ្ដាលឲ្យថាលក្ខណៈចិត្តតែម្ដងបាយមិញមកចាក់ជុំម្នាក់បាទនៅក្នុងជុំនេះក៏បងប្អូនជាពលរដ្ឋនេះធ្វើការបាយចោលជុំនេះដើម្បីធ្វើការជួយខ្លួនឯងបាទព្រឹកមិញចឹងអ្នកបើកបងម្នាក់បាទព្រឹកមិញបាទបង2នាក់បាទប៉ុន្តែអាចចេញមករួចហើយបើជាប់ម្នាក់បាទអូបាទរជននេះគឺទំនើបមែនតើបាទគឺអាសេរីទំនើបតែម្ដងបាទព្រឹកមិញជួយแชร์បន្តផងបាទការផ្សាយផ្ទាល់របស់ផតវីបាទវាមកហើយបាទប្រិមត្តទៅទេនិជនបាទហើយវាពិតជាមានការភ្ញាក់ផ្អើលមែនតើបាទពីសំណាក់បាទប្រជាពលរដ្ឋដែលគាត់ធ្វើដំណើរទៅតាមបណ្ដោយផ្លូវ271នេះផ្ទាល់តែម្ដងដែលគាត់បានឃើញរូបភាពគឺរជនសេរីទំនើបមែនតើហើយមិនដឹងថាគាត់បើកបោស្ថិតនៅក្រោមអធិបុលយ៉ាងណាទេបាទលបឿនឬមួយក៏សង្វឹងឬមួយក៏មិនយើងមិនដឹងណាប្រិមត្តបាទប៉ុន្តែគាត់ថាដឹងថានេះគឺជាមានអារម្មណ៍ថាការសោកស្ដាយរជនរបស់គាត់មែនតើបាទអានពេលដែលប៉ះពៀខូចខាតនេះគឺខាតអស់រាប់លាននេះសំណាងប្រិមិត្តមិនមានការឆ្លងចរន្តអីអាចបណ្ដាលឲ្យឆេះអីផ្សេងបើក្នុងក្របខណ្ឌមួយនេះគឺវារហូតដល់ធ្ងន់ស្ងល់ទៅទៀតអ่ะទៅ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 អត់ទេអញទៅកាន់ហ្នឹងអញ្ចឹងហើយបាទទីតាំងនេះនៅតាមបណ្ដោយផ្លូវ271បាទ271ហ្នឹងមន្ទិលមុខនឹងមន្ទីរពេទ្យរស់សង់ហ្នឹងផ្ទាល់តែម្ដងបាទប្រិមិត្តអាចអញ្ជើញទៅតាមកញ្ចក់ទទួលក៏ដូចជាមកតាមគេហថាពីណាគេដល់ធនឃើញមានមឹកឃើញបន្តិចអត់មានទេព្រះគេខោទៅអកៅហ្នឹងអីបងអូនអីអមេនណាអីយើងជួយគុំបងយកបាយទៅចាក់ឡានឡើងយកអមេនហ្នឹងដែរអូមួយក្រម៉ាប់ហ្នឹងមួយក្រម៉ាប់ជីមូលហ្នឹងគេគេដាក់ទៅលើបាយបិទកាប្រាមុខកំរោអូអរគុណបាទអាវានៅនឹងដែរមិនវាលឿនដែរបាទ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 ជុំវិញជាមួយនឹងហេតុការណ៍នៃករណីគ្រោះថ្នាក់អចរាចរណ៍នេះហើយខ្ញុំសូមបញ្ជាក់ទីតាំងនៅតាមបណ្ដោយផ្លូវ271ហើយក៏មានការកកស្ទះនៃការបញ្ជាចរាចរណ៍ដែរអរិសាតែអ្នកខ្លះប្រជាពលរដ្ឋមួយចំនួនហ្នឹងគាត់បានឈប់មើលនៃករណីនេះផងដែរហើយអ្នកខ្លះក៏បន្ថយល្បឿនដោយសារតែស្ថានភាពហ្នឹងមានការកកស្ទះហើយជាបន្តបន្តទៀតផងដែរបាទហើយសូមបញ្ជាអផ្លាក់លេខអាប្រិមិតបន្តទៀតបាទគឺភ្នំពេញបាទ PAL បាទ05និង81បាទប្រិមិតជួយแชร์បន្តផងបាទជាមួយនឹងការផ្សាយរបស់យើងបាទជាមួយនឹងការផ្សាយរបស់ Post View បាទឥឡូវនេះកាមេរ៉ាវាមិនទាន់ច្បាស់ល្អទេបាទតិចទៀតបាទប្រហែលខ្ញុំសំលុយបាយខ្ញុំទិញអាណាល្អមួយបាទជុកអនឡាញជួយការប្រកបខ្លួនមួយខ្លួនបាទបាទប្រិមត្តឥឡូវនេះគឺរងចាំសមត្ថកិច្ចជំនាញតិចទៀតបាទប្រកបមកដល់ដើម្បីធ្វើការវាស់វែងយកជនទៅរសាទុកហើយពីព្រោះនេះគឺជាការប៉ះពាល់មួយនៃទ្រព្យសម្បត្តិរបស់រដ្ឋព្រោះទ្រង់ផ្លូវបាទបើទោះបីជាមិនបង្កឲ្យមានអ្នករបួសក៏ដោយប៉ុន្តែការសំណងទៅកាន់ភីគីខាងរដ្ឋប្រកាសជាកើតមានហើយជំវិញជាមួយនឹងរជនដឹកគ្រឿងនេះផងដែរបាទប្រិមិត្តស្ទះបាទស្ទះបដាហើយប្រិមិត្ត
សារីការបើកបោនេះគឺជារូបភាពបាទរនាំងត្រង់ផ្លូវហ្នឹងបាទឃើញហើយបាទគឺវាបែកចេញមកខាងក្រៅតតែម្ដងបាទជុំមេតណាមេអត់ដឹងដែរឥឡូវចាប់នេះខ្ញុំហើយវាក់ដូចគ្នាឡានម៉ាហើយឡាក់វីហ្គោចឹងហ៎បាទឡានម៉ាអីទេបងបាទជីលុចវីហ្គោអេអានេះគេហៅថាវីហ្គោណាវីហ្គោទេអានេះ3 ថ្មៃអានេះ3 ថ្មៃបាទណាបាទគឺវីហ្គោបាទវីហ្គោបាទវិញណូបាទរីថ្មីប្រវត្តិបាទថាជឿឡើងលើតបងបាទហើយឥឡូវនេះគឺតកងតបាទតមមតអាចបាទយកចេញមកបានគឺវាកញ្ចក់បាទសម្រាប់វាកញ្ចក់យកចេញបាទអូបាទនេះបាទមិនបាទគឺយកសភាពហើយបាទគឺបាទនេះគឺជារជ្ជនបាទលោកអ្នកមើលពីចំណាយខាងនេះមកគឺធំមែនទែនបាទធំហ่ะបាទពិតជាគួរឲ្យស្ដាយរជ្ជនមែនទែនបាទរជ្ជននេះគឺទំនើបមែនទែនហ្មងព្រោះបើយើងមើលការទំនើបរបស់រជ្ជនបាទបាទមិនគួរបើកបោបាទយ៉ាងម៉េចទីបាទដោយសភាពមិនដឹងថាគាត់ស្ថិតនៅក្នុងស្ថានភាពយ៉ាងម៉េចណាបាទអបណ្ដាពុទ្ធិមានការសោកស្ដាយមែនទែនជាមួយនឹងរជនហើយប្រជាពលរដ្ឋគាត់យកបាពីកញ្ចក់បាទដើម្បីយកជូនរងគ្រោះចេញមកទៀតបាទមិនមែនងាយស្រួលទេបាទបាទប្រិមត្តទទួលនិជនបាទនេះគឺជាហេតុការណ៍នៃគ្រោះថ្នាក់អចរាចរណ៍ដែលគួរឲ្យពុតបាទប៉ុន្តែมันមានអ្នករងរបួសធ្ងន់ធ្ងររហូតដល់ស្លាប់បាត់បង់ជីវិតអីនោះទេប៉ុន្តែខូចខាតនៅរថយន្តហើយយើងពិតជាមានការសោកស្ដាយនៃរថយន្តនេះមែនបាទឡានហ្នឹងបាទសូមបញ្ជាក់បន្តិចដល់គីសាណាខ្ញុំមកធ្វើបងឯងមិនដែរបងបាទទីគូហ្នឹងបាទទីកិច្ចទីគូបាទបាទប្រិមត្តទីជនគឺករណីរជនសេរីទំនើបបាទហើយទីគូបាទបានបុកទ្រូងផ្លូវនេះបាទប្រិមត្តបណ្ដាលឲ្យមានការបាក់វាអស់មកកង់ហើយបាទប្រិមត្តអើយបាទបាទបណ្ដាវាឲ្យមកកង់ទៅហើយបាទអាយឡានីគឺសមត្ថកិច្ចកំពុងមកទំនាក់ទំនងជំនាញបន្តទៀតបាទដើម្បី156បាទដល់ថ្ងៃ156បាទហើយចាការរត់យន្តនេះបាទគាត់ថាជាជំនាញហើយរត់ពីកន្លងគាត់ចាញ់រួចទេបាទអ្នកប្រជាពលរដ្ឋអាកូដូជាប្រជាការពារវាយកញ្ចក់ខាងលើទាញគាត់ចាញ់បាទហើយផលវិបាករបស់គាត់នោះផាយហើយរងរបួសខាងបាទត្រូវមុខផងបាទប្រិមត្តបាទហើយក្រោយមកគាត់បានបាទចាក់ចាញ់ពីកន្លែងកើតហេតុនេះទៅបាទព្យាបាលមុខរបួសរបស់គាត់ផងដែរហើយចំណែករត់យន្តនេះបាទគាត់បាទចង្ងាននៅកណ្ដាលផ្លូវនេះហើយប្រិមត្តអាចបាទវៀងបានទៅព្រោះកន្លែងនេះវារៀងស្ទះចរាចរណ៍បន្តិចដោយសារតែរថយន្តកន្លប់នៅកណ្ដាលផ្លូវនេះតែម្ដងអរគុណណាស់ទូលានជនហើយសុំសុំបញ្ចប់ការផ្សាយត្រឹមនឹងព័ត៌មានលម្អិតយើងនឹងធ្វើការអាប់ដេតទៅលើគេហទំព័រ Fox Media របស់យើងបន្តទៀតអរគុណសូមជម្រាបលា